ជំរាបសួរឥឡូវនេះលោកសុភាបានជើញមកជួយខ្ញុំដើម្បីឲ្យខ្ញុំជួយសម្រួលសរសៃជូនគាត់ពីព្រោះគាត់ឈឺកេះគាត់ឈឺកេះយូរគ្រាន់ដែរហើយខ្ញុំបានធ្វើការសម្រួលសរសៃជូនគាត់ឥឡូវសូមបងប្អូនជួបជាមួយលោកសុភាទៅជំរាបសួរបងប្អូនអរគ្នាបាទថ្ងៃនេះខ្ញុំមកសម្រួលសរសៃជាមួយគ្រូបាទដែលគាត់អង្គុយនៅខាងសាមដៃខ្ញុំនេះបាទខ្ញុំមានបញ្ហាចង្កេះហ្នឹងគឺរយៈពេលជិត1ឆ្នាំហើយបាទខ្ញុំបានធ្វើការឲ្យធ្ងន់ធ្ងរទេប៉ុន្តែមានដូចជាជាប់សរសៃចង្កេះហ្នឹងហើយខ្ញុំឧស្សាហ៍ទៅកន្លែងម៉ាស្សាជាច្រើនកន្លែងដែរប៉ុន្តែការដែលខ្ញុំទៅម៉ាស្សានេះបានធូរតែរយៈពេលតែ1ថ្ងៃ2ថ្ងៃបន្ទាប់ពីថ្ងៃក្រោយមកក៏មានភាពឈឺឡើងវិញបាទអញ្ចឹងនៅពេលដែលខ្ញុំមកកន្លែងគ្រូបានធ្វើការស្រួលសរសៃចង្កេះដល់ខ្ញុំបាទហ្នឹងគឺខ្ញុំមានអារម្មណ៍ធូរច្រើនបាទជាការធូរច្រើនតែម្ដងបាទបើសិនជាបងប្អូនពុកម៉ែពុកមីងទាំងអស់មានបញ្ហាទាក់ទងនឹងបញ្ហាឈឺសំណាញ់ដៃសំណាញ់ជើងឬក៏ឈឺសរសៃចង្កេះឬក៏ចុករយស្មាដៃជើងអីសូមអញ្ជើញពុកម៉ែបងប្អូនពុកមីងទាំងអស់មកជួបគ្រូផ្ទាល់បាទដែលគាត់មានឯកទេសខាងផ្នែកជាបាជារបស់ខ្ញុំបាទសូមអរគុណបាទ